ថ្ងៃនេះអតិថិជនបានយក Samsung model Z Fold 3យកមកធ្វើការផ្លាស់ប្ដូរអេក្រង់ផ្នែកខាងមុខហើយនិងខ្នងផ្នែកខាងក្រោយអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមាននៅទូរស័ព្ទ Samsung ឬក៏ប្រភេទ Z Fold 3 Z Fold 1 2 4 5ដល់6ជើពុកម៉ែបងប្អូនដែលមានបញ្ហាបែកអេក្រង់អេក្រង់ឡើងឆ្នោតឆាច់អត់ដើរអត់លោតភ្លើងអត់លឺសំឡេងឬក៏មានបញ្ហាដាច់ខ្សែអីផ្សេងៗនោះពុកម៉ែបងប្អូនអាចយកមកធ្វើការជួសជុលនិងផ្លាស់ប្ដូរនៅហាងកម្មកូហ្វិច Mobile Service របស់យើងទាំងពីរសាខាបានដោយនៅសាខាទី1យើងមាននៅជាប់រង្វង់មូលស្តុបកម្មកូនិងសាខាទី2យើងមាននៅជាប់រង្វង់មូលស្តុបទួលគោកនេះផ្ទាល់តែម្ដងហើយសម្រាប់ការជួសជុលគឺបងប្អូនចំណាយពេលត្រឹមតែ15ទៅ30នាទីតែប៉ុណ្ណោះគឺអាចយកទូរស័ព្ទត្រឡប់ទៅវិញបានហើយហើយសម្រាប់ការរងចាំនេះទៀតគឺយើងមាន free ជូនជាមួយនឹងភេសជ្ជៈនិងកាហ្វេផ្សេងៗជូនបងប្អូនពិសាដោយឥតគិតថ្លៃផងដែរបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនមានចម្ងល់ឬក៏មានសំណួរបន្ថែមនោះអាចទំនាក់ទំនងតាមលេខទូរស័ព្ទខាងក្រោមហើយឬមួយក៏មកដល់ទីតាំងហាងផ្ទាល់បានផងដែរបាទអរគុណយើងជួបគ្នានៅវីដេអូក្រោយទៀត កម្មកូហ្វិចមជ្ឈមណ្ឌលជួសជុលសប្តាហ៍ទំនើបធានានូវគុណភាពតម្លៃសមរម្យសេវាកម្មរហ័សទាន់ចិត្ត។